ចំពោះមូលនិធិដែលបង្កើតឡើងដោយសម្ដេចបវរធិបតីហ៊ុនម៉ាណែតដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនហ្នឹងជាបុរដ្ឋអាត្មាយល់ថាពិសេសវិសាលណាស់ហើយមានសារៈសំខាន់ណាស់ដោយសារតែយើងបង្កើតមូលនិធិហ្នឹងទៅយើងអាចប្រមូលកម្លាំងសាមគ្គីរបស់ប្រជាពលរដ្ឋខ្មែរយើងទាំងក្នុងស្រុកទាំងក្រៅស្រុកទាំងខ្វះទាំងបព្វជិតដែលពីមុនមកមានបំណងចង់ចូលរួមតិចក្តីច្រើនក្តីដើម្បីជួយជាតិប៉ុន្តែយើងមិនដឹងថាចូលរួមតាមណាប៉ុន្តែយើងបានបង្កើតមូលនិធិនឹងទៅធ្វើឲ្យប្រជាពលរដ្ឋរបស់យើងទាំងប្រសង់អីនឹងជាដើមនឹងគឺថានៅទីណាក៏យើងអាចចូលរួមបាននឹងហើយការចូលរួមរបស់កុហកនឹងបព្វជិតគ្រប់ទិសទីទាំងអស់នឹងគឺអ្វីដែលយើងទទួលបានមកគឺហេដ្ឋារចនាសម្ព័ន្ធនៅតាមដងព្រំដែនរបស់យើងឯកាលណាបើយើងមានហេដ្ឋារចនាសម្ព័ន្ធជាផ្លូវថ្នល់អីជាដើមអញ្ចឹងហើយគឺថាយើងជាកូនខ្មែរហ្នឹងក៏ទៅទស្សនកិច្ចនៅទីនោះជនបរទេសក៏ទៅទស្សនកិច្ចហើយបងប្អូនជាប្រវត្តិខ្មែរយើងក៏ទៅរស់នៅទីនោះការដែលយើងទៅរស់នៅទីនោះហ្នឹងវាបង្កើតឲ្យមាននៅសេដ្ឋកិច្ចពាណិជ្ជកម្មនៅតំបន់ព្រំដែននោះហើយព្រំដែនរបស់យើងពីមុនមកវាអត់មានមនុស្សនៅអញ្ចឹងយើងវាស្កប់ស្ងាត់វាពិបាកប៉ុន្តែដល់ពេលយើងមានអ្នកទេសចរទៅមានប្រជាពលរដ្ឋទៅនៅទីនោះទៅមានន័យថាដូចជាកម្លាំងមួយសម្រាប់ការពារព្រំដែនរបស់យើងពីព្រោះយប់ក៏យើងនៅទីនោះថ្ងៃក៏យើងនៅទីនោះកាលណាបើមានហេដ្ឋារចនាសម្ព័ន្ធហើយគឺថាស្មានណាក៏យើងមានមនុស្សដែរហើយជាការឆ្លើយតបទៅនឹងការបង្កើតមូលនិធិនេះតាក់ទងទៅនឹងការគ្រប់គ្រងរបស់អាត្មាគឺអាត្មាទី1គឺចូលរួមខ្លួនឯងមានន័យថាបច្ច័យបានបាញ់ទៅរួចហើយចូលរួមខ្លួនឯងហើយមួយវិញទៀតគឺគៀកោមិត្តភ័ក្តិបងប្អូនជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសដែលស្គាល់ហ្នឹងគឺថាធ្វើម៉េចឲ្យយើងចូលរួមទាំងអស់គ្នាសាមគ្គីគ្នាដើម្បីចូលរួមជួយជាតិរបស់យើងឲ្យមានផ្លូវហេដ្ឋារចនាសម្ព័ន្ធស្អាតតាមបដោយព្រំដែនរបស់យើងងាយស្រួលយើងទៅទស្សនកិច្ចអីហ្នឹងតែជាដើមពពាន់នឹងការចូលរួមមូលនិធិកញ្ចប់ថវិកាបន្តិចបន្តួចចាដែលជាសន្តានចិត្តនៃក្រុមគ្រួសាររបស់ខ្ញុំដើម្បីចូលរួមចាជាសមិទ្ធផលរបស់ប្រទេសកម្ពុជាយើងដែលក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតខ្ញុំក៏ដូចជាក្រុមគ្រួសារពិតជាសប្បាយចិត្តដើម្បីអីគឺដើម្បីយកទៅអភិវឌ្ឍផ្លូវហេដ្ឋារចនាសម្ព័ន្ធដើម្បីឲ្យព្រំដែនរបស់យើងគេហៅថាជាព្រំដែនសុខសន្តិភាពហើយមិនតែប៉ុណ្ណោះគឺជួយច្រើនណាចាគឺជួយធ្វើឲ្យសេដ្ឋកិច្ចរបស់កម្ពុជាយើងមានកំណើនខ្ពស់ជាងមុនហើយធ្វើឲ្យធារាសាស្ត្រក៏ដូចជាការចិញ្ចឹមសត្វប្រកបអាជីវកម្មប្រកបអាជីវកម្មរបស់បងប្អូនប្រជាពលរដ្ឋពីមុនប្រជាពលរដ្ឋនៅព្រំដែនវៀតណាមក៏ដូចជាព្រំដែនកម្ពុជាឡាវគឺមានគេហៅថាស្ងាត់ដល់ពេលតែយើងមានខ្សែក្រវ៉ាត់ក៏ដូចជាយើងមានការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធហ្នឹងគឺវាធំធេងចាសម្រាប់ប្រទេសកម្ពុជាយើងដែលពីមុនមកយើងអត់ធ្លាប់មានឥឡូវយើងមានក្រោមមលុបសន្តិភាពបាទក្នុងនាមខ្ញុំបាទជាប្រជាពលរដ្ឋខ្មែរមរុខរស់នៅក្នុងទឹកដីខេត្តកំពង់ចាមខ្ញុំសូមប្រកាសគាំទ្រយ៉ាងពេញទំហឹងចំពោះគំនិតមួយផ្ដើមរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងការបង្កើតនៅមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមបណ្ដោយព្រំដែននេះការកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននេះគឺផ្ដល់ឱកាសនិងប្រយោជន៍
និងមានសារៈសំខាន់យ៉ាងខ្លាំងជាព្រំដែនសន្តិភាពបង្កើតទៅជាតំបន់សេដ្ឋកិច្ចពិសេសតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិងាយស្រួលក្នុងការផ្លាស់ប្តូរពាណិជ្ជកម្មនិងជាពិសេសទៀតនោះគឺបង្កើនចំនួនប្រជាជនរស់នៅតំបន់នោះផងដែរខ្ញុំបាទនិងក្រុមគ្រួសារសូមប្រកាសគាំទ្រហើយក៏បានចូលរួមនៅក្នុងមូលនិធិនេះបានរួចរាល់ហើយដែរសម្រាប់គម្រោងដ៏មានសារៈសំខាន់និងជាប្រយោជន៍ជាតិដែលជាគំនិតដូចផ្ដើមរបស់សម្ដេចបវរធិបតីនេះជាការយល់ឃើញរបស់ខ្ញុំការបង្កើតគម្រោងមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមបណ្ដោយព្រំដែននេះគឺពិតជាមានសារៈសំខាន់ណាស់នឹងឆ្លុះបញ្ចាំងឲ្យឃើញថាជាការផ្ដល់ឱកាសដល់ប្រជាពលរដ្ឋខ្មែរគ្រប់រូបទាំងក្នុងនិងក្រៅប្រទេសដើម្បីចូលរួមចំណែកបរិច្ចាគនៅថវិកាធនធានខ្លះៗជាមួយរដ្ឋាភិបាលកម្ពុជានិងជាការបង្ខិតឱកាសឲ្យបងប្អូនប្រជាពលរដ្ឋយើងបានចូលរួមជាមួយរដ្ឋាភិបាលក្នុងការកសាងជាតិអភិវឌ្ឍជាតិនៅក្នុងស្មារតីរួបរួមសាមគ្គីជាតិស្នេហាជាតិដើម្បីថែរក្សាសុខសន្តិភាពអធិបតេយ្យភាពបូរណភាពទឹកដីក៏ដូចជាការជំរុញការអភិវឌ្ឍទៅតាមបន្ទាត់ព្រំដែនឲ្យបានកាន់តែរឹងមាំនិងប្រកបដោយចីរភាពផងដែរការបដិដាកំណត់របស់សម្ដេចធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនេះគឺល្អបំផុតសម្រាប់ខ្ញុំជាពលរដ្ឋមួយរូបថានៅពេលដែលមានការអំពាវនាវរបស់សម្ដេចនៅក្នុងការអភិវឌ្ឍតំបន់ព្រំដែននេះគ្រួសារខ្ញុំទាំងអស់គ្នាបាទមិនថាម្ដាយចាស់ជរាបាទប្អូនបងកូនស្មីកូនខ្ញុំក៏គាត់ចូលរួមក្នុងការអភិវឌ្ឍនឹងក្នុងដែរហើយទីច្រើនគឺគាត់ចូលអស់គ្នាហើយក្រៅពីនោះទៀតក៏ខ្ញុំបានផ្សព្វផ្សាយដល់អ្នកស្គាល់អ្នកអីមកមើលទៅថាហីល្អតាមានអីបាននឹងទៅជួយគ្នាដើម្បីឲ្យឆាប់បានផ្លូវឆាប់បានក្បាត់ព្រំដែនមួយច្បាស់លាស់ទុកប្រើប្រាស់នៅថ្ងៃក្រោយទៀតបាទនេះជាឆន្ទៈរបស់ប្រជាពលរដ្ឋហើយក្នុងនាមខ្ញុំគឺសប្បាយចិត្តមែនទែនបាទខ្ញុំយល់ឃើញថាក្នុងការអភិវឌ្ឍតំបន់ខ្សែក្បាត់ព្រំដែននេះគឺផ្ដល់អត្ថប្រយោជន៍ច្រើនដល់ប្រជាពលរដ្ឋយើងបាទមិនថាប្រជាជនក្នុងតំបន់ប្រជាជននៅក្រៅតំបន់ទេគឺបានតែធម្មតាថាអភិវឌ្ឍតំបន់នោះហើយអបកបអាជីវកម្មធ្វើការងារផ្សេងផ្សេងបានគ្រប់គ្នាបាទហើយប្រជាជនដែលនៅក្នុងតំបន់ស្រាប់ក៏កាន់តែងាយស្រួលក្នុងការរស់នៅក្នុងការប្រកបមុខរបរផ្សេងផ្សេងអភិវឌ្ឍតំបន់នោះបាទថ្ងៃក្រោយទៅអាចមានហេដ្ឋារចនាសម្ព័ន្ធល្អល្អនៅក្នុងតាមបណ្ដោយព្រំដែនកាន់តែប្រសើរហើយជីវភាពរបស់គាត់កាន់តែរីកចម្រើននឹងខ្ញុំជាអ្នករស់នៅខេត្តកំពង់ចាមនឹងខ្ញុំយល់ឃើញថាការបង្កើតឲ្យមានមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធរបស់ប្រមុខរាជរដ្ឋាភិបាលជាពិសេសសម្ដេចបវរធិបតីហ៊ុនម៉ាណែតគឺពិតជាល្អខ្លាំងសម្រាប់បងប្អូនប្រជាពលរដ្ឋក្នុងប្រទេសក៏ដូចជាក្រៅប្រទេសដែរគឺយើងមានឱកាសនៅក្នុងការចូលរួមកសាងប្រទេសជាតិជាពិសេសការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅតាមព្រំដែននៃខេត្តទាំង4គឺធ្វើឲ្យកន្លែងនោះមានការអភិវឌ្ឍទៅលើវិស័យនានាជាច្រើនមានដូចជាវិស័យពាណិជ្ជកម្មវិស័យទេសចរកសិឧស្សាហកម្មជាពិសេសបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមតំបន់នៃខេត្តទាំង4ហ្នឹងគាត់អាចចិញ្ចូវនាំយកផលិតផលកសិផលរបស់គាត់ទៅលក់នៅទីផ្សារនៃប្រទេសជិតខាងទៅវិញទៅមកនឹងធ្វើឲ្យជីវភាពរបស់គាត់នឹងមានការរីកចម្រើននឹងជាពិសេសគឺជីវភាពទូទាដែលយើងទាំងអស់គ្នាចង់បានសម្រាប់នាងខ្ញុំនិងក្រុមគ្រួសាររបស់នាងខ្ញុំគឺបានចូលរួមនៅក្នុងមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធដែលផ្ដួចផ្ដើមដោយសម្ដេច
បវរធិបតីហ៊ុនម៉ាណែតនេះរួចហើយនាងខ្ញុំក៏សូមធ្វើការអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋយើងមិនថាក្នុងប្រទេសឬក្រៅប្រទេសទេសូមចូលរួមឲ្យបានច្រើនទាំងអស់គ្នាដើម្បីប្រទេសជាតិយើងសម្បូរសុបាយរុងរឿងការសាមគ្គីគ្នាប្រៀបដូចជាសត្វសមោចយើងឃើញថាសត្វសមោចគឺមានការសាមគ្គីគ្នាល្អណាស់ហើយយើងក៏អញ្ចឹងដែរនាងខ្ញុំគិតថាបើយើងមានការសាមគ្គីគ្នាបានយ៉ាងល្អធ្វើឲ្យប្រទេសជាតិយើងនឹងមានការរីកចម្រើនយ៉ាងឆាប់រហ័សហើយខ្ញុំគិតថាខ្មែរធ្វើបាន